បាទរីករាយស្វាគមន៍មកកាន់ YouTube Channel រូបវាសនាហើយខ្ញុំក៏សូមលើកយកតួអង្គមួយទៀតនៅក្នុងរឿងរំកេមកធ្វើការបញ្ចូលដើម្បីចែកជូនជាចំណេះដឹងដល់បងប្អូនសិស្សានុសិស្សទាំងអស់បាទតួអង្គដែលខ្ញុំលើកឡើងថ្ងៃនេះគឺនាងសូបនខាបាទនិយាយដឹងហើយថានាងសូបនខាគឺជាតួអង្គមួយនៅក្នុងរឿងរំកេហើយថាក្នុងត្រកូលអសុរៈហើយនាងក៏ជាប្អូនរបស់ក្រុងរាពណ៍នៅនគរលង្កាផងដែរព្រះយេស៊ូវស្ដាប់ទៅនាងសូបនខាគឺជាយក្ខិនីហើយនាងតែងតែហោះស្វែងរកស្វាមីនឹងគេទីបំផុតនាងក៏បានឃើញព្រះរាមហើយក៏ចុះទៅលងលោមព្រះរាមដែលកំពុងតែតាំងសិលនាងចេះតែទៅរំខានព្រះរាមប្រលាក់ច្រើនដងពេកទើបប្រលាក់ចាប់កាត់ត្រចៀកច្រមុះចោលនាងបានស្រែកយំឡើងកោរំពងព្រះរក្សាហើយនាងខឹងខ្លាំងណាស់ក៏ហោះវឹងស្ទុះទៅទូពិតក្រុងរាពណ៍ជាស្ដែងក្រុងរៀបក៏បានជឿសម្ដីរបស់នាងទាំងស្រុងហើយមិនទាន់តែប៉ុណ្ណោះក្រុងរៀបក៏បានប្រើល្បិចបញ្ឆោតចាប់នាងសីតាហើយដើម្បីចាប់យកធ្វើជាមហេសីរបស់ខ្លួនទៀតផងទីបំផុតក្រុងរៀបក៏បានប្រើមហារាជឲ្យប្រែកលាទៅជាប្រើសមាសដើម្បីបញ្ឆោតព្រះរាមប្រលាក់ឲ្យចេញពីអាស្រមទីបំផុតក្រុងរៀបក៏ចាប់នាងសីតាបានតោជោគជ័យមកយើងសូមក៏លើកមកមើលនាងសូបនខាវិញម្ដងហើយខ្ញុំក៏សូមវិភាគពីចំណុចមួយចំនួនដែលតកតងនឹងនាងផងដែរនាងសូបនខានេះបើយើងនិយាយទៅគឺពុំសូវមានចំណុចល្អប្រមាណទូឡើយភាគច្រើននៃយើងមិនឃើញគឺនាងពោពេញទៅដោយចំណុចអវិជ្ជមានទី1គឺជាមេនាំគ្រោះគឺជាមេនាំភ្លើងដែលបង្កឲ្យក្រុងលង្កាត្រូវរលាយហើយអ្វីពីព្រោះប្រសិនជានាងសូបនខាមិនយករឿងតូចតាចនេះទៅបង្កទេនោះក្រុងរៀបក៏មិនចាប់នាងសីតានោះដែរនោះក៏ពុំមានសង្គ្រាមរវាងក្រុងរៀបព្រះរាមប្រលាក់នោះឡើយមិនត្រឹមតែធ្វើឲ្យក្រុងលង្កាខ្ទេចខ្ទីប៉ុណ្ណោះទេសូម្បីតែមន្ត្រីនៅក្នុងទីក្រុងលង្កាមួយចំនួនក៏បែកបាក់គ្នាជាពិសេសនោះពិភេកក៏បានភៀសខ្លួនចុះចូលជាមួយនឹងព្រះរាមបាទនិយាយឃើញទៅនាងសូបនខាគឺជាមេនាំគ្រោះមួយហើយក៏ជាផ្នែកមួយដែលជំរុញឲ្យទីក្រុងលង្កាត្រូវរលាយផងដែរចំណុចមួយទៀតនាងសូបនខាចែចង់ប្រុសខុសទំនៀមធម្មតានារីតែងតែប្រកាន់ឥរិយាបថត្រឹមត្រូវផ្ទុយទៅវិញនាងសូបនខាពុំបានប្រកាន់នៅចរិយាសម្បត្តិនោះទេតែនាងបែរជាទៅចែកចង់ប្រុសដល់ចិត្តឯងទីបំផុតក៏ត្រូវវិនិច្ឆ័យទៅនៅផលិតផលជាក់ស្ដែងតែម្ដងមកតេតតនការវិភាគអំពីតួអង្គនាងសូបនខានៅពេលនេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះហើយប្រសិនជាបងប្អូនសិស្សានុសិស្សមានចម្ងល់ឬបញ្ហាទាំងនោះអាចចូលទីសំណួរឬសរសេរជាខមមិននៅខាងក្រោមវីដេអូនេះបានហើយខ្ញុំបាទនឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលអាចឆ្លើយបានជាចុងក្រោយនេះខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានលទ្ធផលល្អក្នុងការរៀនសូត្រជាពិសេសទទួលបានទេអេទាំងអស់គ្នាហើយនឹងមានសុខភាពល្អផងដែរ